រំលឹកនៅពាក្យពិតរបស់លោកមនីបកែមលីអញ្ញញោមប្រុសស្រីបកណ្ណាគុណចាស់គ្រប់ព្រះអង្គបានជ្រាបអំពីឃ្លាឬក៏ថាសម្រងសម្ដីរបស់លោកមនីបកែមលីដែលកើតមានប្រសាសន៍នៅពីនឹងញាតញោមអាចចាំបានហើយពាក្យមួយម៉ាត់នឹងកើតលើកថាបើទុកណាលោកនាកមិនធ្វើអ្វីសោះឬក៏ថាបើទុកណាលោកនាកឬក៏ទោះជានាកមិនធ្វើអ្វីសោះក៏គង់តែរងគ្រោះគ្រាន់តែមិនទាន់ដល់ពេលវេលាឥឡូវក្នុងរូបភាពទិដ្ឋភាពជាក់ស្ដែងនេះខ្ញុំកណាថ្មាចម្រើនពរប្រាប់ញាតញោមអំពីអ្នកដែលមិនធ្វើអ្វីសោះហើយខ្លាចទៅជាជន់រងគ្រោះនៅក្នុងរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតនេះគឺញាតញោមឃើញជាក់ស្ដែងហើយប៉ុន្មានថ្ងៃនេះគឺពាក្យពុតរបស់លោកមនីតកែមលីចាប់ដើមហុចផលហើយបានផលហើយចម្រើនពរដែលឃើញថាពួកអ្នកអាជីវករទាំងអាជីវករខ្នាតតូចអាជីវករខ្នាតធំកំពុងតែបង្ហាញនៅការមិនសប្បាយចិត្តហើយកើតខ្លាចទៅជាជនរងគ្រោះនៅក្នុងគណៈពេលដែលកើតអត់បានធ្វើសកម្មភាពខុសច្បាប់ខុសឆ្គងនៅលើមេត្រានៃច្បាប់របស់ក្រសួងហ៊ុនសែនយ៉ាងណាក៏ដោយក៏កើតខ្លាចទៅជាជនរងគ្រោះដោយមិនដឹងខ្លួនហើយពួកគាត់នឹងអត់បានធ្វើអីទេនោះហើយដែលជាការរំលឹករបស់រំលឹកប្រសាសន៍របស់លោកមនីតកែមលីត្រង់ចំណុចមួយដែលគាត់បានមានប្រសាសន៍ថាបើទុកណាអ្នកមិនធ្វើអ្វីសោះក៏គង់តែនឹងរងគ្រោះហើយហេតុអីបានអាត្មាគិតថានេះជាពាក្យពិតហើយញាតិញោមយល់ថាជាពាក្យពិតដែលនោះដោយសារយើងគណិតមើលក្រុមញាតិញោមអ្នកដែលខំប្រើប្រាស់ស្ទៀងសិលាទីងគីដោយប្រាក់ខ្លួនឯងជួលពួកអ្នកជំនាញមកដំឡើងនៅតាមផ្ទះដោយខ្លួនឯងដោយមានបានទទួលនៅការគាំទ្រជាបញ្ចប់ថវិកាណាសោះពីរដ្ឋាភិបាលត្រកូលហ៊ុនប៉ុន្តែមកដល់ម៉ោងនេះពួកគាត់ត្រូវបានរដ្ឋាភិបាលព្រមានឲ្យទៅប្រកាសស្វ័យប្រវត្តិហើយបើសិនជាប្រើលើសពី15គីឡូវ៉ាត់គឺត្រូវតែបង់លុយឲ្យរដ្ឋាភិបាលត្រកូលហ៊ុននេះញាតិញោមសម័យគិតមើលដែលថាអត់ហ៊ានចូលរួមនយោបាយអត់ហ៊ានគាំទ្រយុវជនធ្វើការផ្នែកធនធានធម្មជាតិដូចជាយុវជនដែលជាប់ពន្ធនាគារទាំង5នាក់ដោយសារគិតខំប្រឹងការពារនិងទាមទារឲ្យមានការថែរក្សាធនធានធម្មជាតិឲ្យបានគង់វង្សដើម្បីប្រើប្រាស់ទាំងអស់គ្នាណាញាតិញោមខ្លះមិនហ៊ានតង់គមត្រមិនហ៊ានតង់ស្ដាប់មិនហ៊ានតង់មើលសកម្មភាពរបស់យុវជនទាំងអស់គ្នានឹងផងហើយញោមគិតថាបើធ្វើដោយក្រុមយុវជនទាំងអស់ហ្នឹងអាចនឹងរងគ្រោះដោយសាររដ្ឋាភិបាលមិនអនុគ្រោះទេគេចោតប្រកាន់ថាក្រមអាណាធិបតេយ្យគេចោតប្រកាន់ថាពួកអ្នកតស៊ូមតិគ្មានជំនាញគ្មានចំណេះចេះត្រឹមសម្ដែងប៉ុន្តែឥឡូវនេះយើងស៊ូថាអ្នកដែលមិនហ៊ានតស៊ូមតិអ្នកដែលមិនហ៊ានចូលរួមគាំទ្រនឹងសកម្មភាពទាំងអស់នោះតើកើតរួចខ្លួនទេតើកើតអាចរស់នៅបានសុខស្រួលទេបើសិនជាអ្នកទាំងអស់នឹងរស់នៅបានសុខស្រួលមិនមែនមានបញ្ហារឿងករណីប្រើប្រាស់ថាមពលអគ្គិសនីហៅសូឡានឹងទេមិនមែនមានការគម្រាមដោយរដ្ឋាភិបាលឲ្យអ្នកប្រើប្រាស់ធម្មពលស្អាតគឺធម្មពលសូឡាដែលប្រើប្រាស់ពឹងផ្អែកទៅលើខ្យល់ហើយនឹងកម្ដៅព្រះអាទិត្យឥឡូវនេះអ្នកដែលប្រើប្រាស់កម្ដៅព្រះអាទិត្យដែលជារបស់សាធារណៈនឹងគ្មានណាមួយទៅគ្រប់គ្រងបានឥឡូវរដ្ឋាភិបាលតកូលហ៊ុនគេត្រៀមទៅគ្រប់គ្រងព្រះអាទិត្យនិនពូមិនដែលមានទេមិនដែលមានមីដឹកនាំលើពិភពលោកណាដែលប្រាថ្នាចង់ទៅគ្រប់គ្រងព្រះទិដ្ឋដែលជាអំណោយផលធម្មជាតិរបស់ធម្មជាតិទាំងអស់គ្នានឹងសំបីតណោថារដ្ឋអាទិញក៏គេមិនទាន់បានគ្រប់គ្រងព្រះទិដ្ឋផងគេគ្រប់គ្រងដែនអាកាសព្រោះអានឹងមានច្បាប់ចែងគ្រប់គ្រងដែនអាកាសអំពីការហោះហើរអំពីចរាចរផ្លូវអាកាសយើងមានច្បាប់នឹងប៉ុន្តែគ្រប់គ្រងកណ្ដៅព្រះទិដ្ឋនៅលើពិភពលោកនេះអត់ទាន់មានណាហ៊ានធ្វើទេតើបតែឃើញការបដិញ្ញាចិត្តរបស់ត្រកូលហ៊ុននឹងឯងដែលគេប្រាថ្នាចង់ធ្វើការគ្រប់គ្រងកណ្ដៅព្រះអាទិត្យនេះហើយគឺជារូបភាពជាក់ស្ដែងជាទិដ្ឋភាពជាក់ស្ដែងដែលលោកបណ្ឌិតកែមលីបានមានប្រសាសន៍កាលពី8ឆ្នាំមុនថាបើទោះជាអ្នកមិនធ្វើអ្វីសោះក៏គង់តែនឹងរងគ្រោះគ្រាន់តែម្ដងពេលហើយញាតិញោមបានឃើញទិដ្ឋភាពជាក់ស្ដែងរឿងការគម្រាមអ្នកប្រើប្រាស់ផ្ទៀងសូឡាធម្មពលស្អាតស្អំរួមទាំងអតីតរដ្ឋមន្ត្រីវីស្គីហៅតាវីស្គីឥឡូវជាតំណាងរាស្ត្រខេត្តកំពង់ចាមផងនោះលោកខៀវកញ្ញរិទ្ធហ៊ានទាញយកទិន្នន័យពីប្រទេសកូរ៉េខាងត្បូង
hiện tiền vô tin là nay bị bắt tiếp xem xét bằng hành pháp bị chia bớt bằng hành pháp mình trai đi cả không cứu sa hun sen để kêu cả nhà rất nâng chia sẻ mặt trước rất tha bị ban này cứu sa hun sen mà rụng kí để phần tay cơ rong bữa yết thừa lâu nay nhom cất mới ta bịa rồi bao lúc mình đứt cầm lấy bứt hay miền phần miền ọt ngày nay để cất miền bờ sa tha tua chia niệm mình thưa vì sao có quăng tay nâng rong cướp cơn tay mình đòi mình tiền đòi pì lâu đòi pì là anh cal pì Bill đã lúc mình đi kèm lấy bàn miên và sát tha niệm mình thua vì sao có quân từ rồng cừu nâng tầm bay chín năm mún. Bàn tay lâu ní nhận nhôm bên đất cất mưa mưa nhận nhôm bị chà nan tị mưa mưa tầm bay chín năm mún nâng tầm bay chín năm còi mồ. À lâu ní việc tầm bay chín năm còi ấy còi pi lúc mình đi kèm lấy bàn sập bắt bong chỉ biết đời sa khiết tơ co cừu sa hun sen nâng nẹt lâu bị còi nong bàn sầm lấp. À lâu còi pi cất bàn sập tàu nè. Tơ pra sa rập bọc cất. Để bàn lực lượng thần tuốt chiến niệm mình thua vì sao có quân từ rồng cướp gần tầm đòn pì này, ấy lâu nhôm bàn khơi chia sẻ đèn nâng phết luôn anh hơi, nhiệt nhôm hiền tổ tu yo thần này chia cà bứt, rứ có nhôm mình hiền tổ tu yo hơi sầm ngâm vô rùi luôn, đầm bấy oi kỳ mưa một khơi thả nhôm chia sẻ mặt chức rùa sa hun sen, ta gần ta praka luôn ta chỉ niệm cơm tro cả nã bạ chỉ chuẩn. เจเนี่ยสลั่งคณะปัจจุบันไอ้หนึ่งรุ่ยคลุนมาเด้จมพัวกะในนิกาประประทุนเพียนเทมเจียเนี่ยประเฮลเจียขมิ้นก็ได้สมัยท่าโยมเงียดต้องออกเงียดหนึ่งไอ้บานรุ่ยคลุนเต้ปลุกครูซาฮุนเซนมันอ้อยเนี่ยน่ารุ่ยคลุนเต้บอสันเจียมันปลอดพอลประโยชน์อ้อยเพื่อให้ก็กลมประประเพียซาท่าคลายรวงครัวบ้านมันเห็นโจรมตัวเจียเนี่ยมันโจรมก็กงตะรวงครัวได้นี่คือเจียประสาทปุตรบอลลุมดึกเกมเลย ได้เงียบงงโปรไซมันกู้เอาเอมันกู้เอาปงเงยกันเตยจมพวกกาโจรูมเชียไปเซ่เกิมโตรดอลสมาร์ดได้หรือบ่ยุบจวนเมียดาเธอมาเชียเฮ้ยส้มจันรันโปเป็นเชียพองเดท้าการเทอร์ปิธีบอลรุมลึกโคบลูกมันดิดเกมเลยขนมกูลบ่มนองบางไฮเอาการเกิมโตรนึงการชื่อจับในการบัดบองมันดิดกลมรู้ให้นึงกลมรอสำหรับเจียทำไมยืมอาตมาจังจันรันโปท้า กรรมวิทยาสิสไรเราเลี้ยงไงกี้เลี้ยงเราเอเปรริจีนจะกรรมบุเชียปรึกเราสารธรรมริกไงกี้นี่ตมานึงโจรูมเทอร์กาปเพียซาขนมเวติกาอาซิสไรเดลสำหรับมรูโดยลุชวนจันบดเฮ้ยนึงเมียนโอนโอนเดลเชสมาชิกจัลนาเมดาเทอร์มิชิตเกิดมาโจรูมเดลเฮ้ยตมาบานตามดานมือเคยจะบ้านนะโอนไรเลี้ยงสวรรค์เดลเกิดเต่าโจรูม เธอการเตรียมเตี้ยอ้อยเมียนกาดอกเลี้ยงให้อ้อยเมียนกากรบสิทธิหรือว่าอยู่จวนเมียนาเธอไม่เชียนเกิดหนึ่งโจรมได้ขนมเวติกาไทยเองให้บาสันเจียนเย็ดโยมมันเฮียนเฟอร์วีมันเฮียนเป็นใจมันเตมันเฮียนโจรมไอ้ถุงอ่ะกูจะเฮียนโจรมสดับไทยเองถ้าเตยอยู่ไปจวนเกิดบานเปลี่ยนลีกรรมเกิดบานต่อสู้เกิดบานเดอตามกูดาวหรือก็ถ้าเดอตามจึงเฮียน เดอตามองเลธาฟูดปรินฟูดปรินมินิธาเดอตามเมียเกียรบลุเกมเลยเกิดเห็นเฟอร์กาต่อสู้นึงกาประชมนองกำรัตนาให้เกิดเตอร์เกิดดังลำปีปัญหาประชมหรือก็เกิดมันดังเตอร์เกิดเฟอร์นี่เกิดในจิกาสันแดงโดยจะปุ่ยยาโทท้าหรือก็เกิดโจรมนี่เจี๊ยชันเตี่ยปุ๊ดโดยซาเกิดมือเคยอย่างปีเรื่องอายุเดือดเทือนนองนองสุ่มกุมเขม สมเย็นโยมมีตาโจรุมตามดานสดับนอทไงเอกบูทไงเอกนี่ตมาหนึ่งตัวเพี้ยซาลมเอ็ดจมวยหนึ่งลูกชวนยันบดให้เย็นโยมไอโจรุมเธอกาเพี้ยซาหรือก็สมตุเย็นโยมไอโจรุมเป็นใจมัติเราปีหนึ่งบ้านเป็นเดือนปูเฮ้ยภาษาเราบอกเกิดเดลเกิดเมียนภาษาเราปีนึงอ่ะแต่เนี่ยเดลสโลลังเกมเลยหรือก็เฮาทานเนี่ยเกมเลยนิยมเมียนเตียงโย สำรองสำใดกุมนึกว่าเกิดจังรับจุ่มน้อยต่างปีกาจูดตึกภายในปันตาดำเนินต่อมุกระโหดดอลลาร์เลวนี่คือตัวเชียร์มันทัวร์วีซ่าของกองตะรงครัวนี่แต่เงียบโยมบานปนิดมือหรือก็บานตามดานมือปัญหาสังคมเชียร์แสดงนี่เวียดโดยหนึ่งอาวีได้เกิดบานเมียนประสาเมนหรืออ่อนเดินโปบาสันเชียร์เวียดโดยหนึ่งอาวีได้เกิดบานเมียนประสาฮะเงียบโยมมันกู้คลายระอาขนงกาจูรุม สกามาเพียบสังคุมดำใบแก่เปรย์สังคุมยืงอ้อยเดินหรือเปล่าเต่าปลุกสังคุมยืงมาดอลมงนี้ยืงมือเคยกรุบเนียธามันเมนกุมปุงเดินหรือเปล่าเต่าเต้ตุยตะวิ้งคือยืงอาย
ស្ដាប់ហើយរំលឹកខ្លួនយើងទាញស្មារតីយើងថយក្រោយមកវិញទៅរំលឹកប្រសាសន៍របស់លោកប៉ែនសវណ្ណលោកប៉ែនសវណ្ណបានបញ្ជាក់ហើយថាកម្ពុជាកំពុងតែស្ថិតនៅក្នុងជ្រោះមរណៈដូច្នេះប៉ែនសវណ្ណក៏បានរំលឹកអំពីកម្ពុជាស្ថិតនៅក្នុងជ្រោះមរណៈលោកបណ្ឌិតកែមលីក៏បានបញ្ជាក់អំពីបញ្ហាប្រឈមរបស់ជាតិខ្មែរដែលមានជនជាតិយួនរស់នៅតាមចង្ការកស៊ូច្រើនហើយនៅថ្ងៃមួយនៅពេលដែលយួនមានសិទ្ធិគ្រប់គ្រាន់កូនចៅកើតគ្រប់អាយុបោះឆ្នោតកើតមានសិទ្ធិសម្រេចនៅលើការបោះឆ្នោតដើម្បីរើសមីដឹកនាំខ្លួនគាត់នៅពេលនឹងហើយដែលសង្គមខ្មែរយើងคล้ายទៅជាសង្គមមួយដែលរងគ្រោះកាន់តែខ្លាំងគឺមានប្រជាជនមកពីជាតិសាសន៍ផ្សេងคล้ายទៅជាអ្នកដឹកនាំជាតិយើងហើយបើគេមកពីជាតិសាសន៍ផ្សេងដឹកនាំជាតិយើងខ្ញុំអាចស្រមៃបានថាតើគេមានបំណងនឹងឆន្ទៈបំរើពួកយើងឬក៏គេបំរើពួកសាសគេត្រូវច្បាស់នៅក្នុងចិត្តខ្លួនឯងត្រូវហ៊ានធ្វើការអាកាត់ដោយខ្លួនឯងគេប្រហែលជាមិនបំរើយើងទេចំណុចពូប្រកបជាគេមិនបំរើយើងទេគេបំរើពួកសាសគេហើយបើគេបំរើពួកសាសគេអ្នកដែលរងគ្រោះគឺពួកយើងជាខ្មែររងគ្រោះនៅលើទឹកដីកំណើតខ្លួនឯងនេះឯងបើយើងរងគ្រោះនៅលើទឹកដីកំណើតខ្លួនយើងណាញោមត្រូវចូលរួមពីថ្ងៃនេះត្រូវចាប់ផ្ដើមចេះឈឺឆ្អាលរឿងជាតិពីថ្ងៃនេះសូមកុំអោយគេមានឱកាសហើយយើងបង្ហាញការឈឺចាប់ឆ្លោះប្រកែកបែកបាក់សាមគ្គីជាតិរបស់ខ្លួនហើយមកដល់មុខនេះច្បាស់ហើយថាបញ្ហានៃការគ្រប់គ្រងយើងតាមរូបភាពសេដ្ឋកិច្ចនិងរូបភាពនយោបាយគេកំពុងធ្វើយ៉ាងខ្លាំងគេកំពុងតែមានអំណាចយ៉ាងខ្លាំងនៅលើការគ្រប់គ្រងពូជសាសន៍យើងបើយើងភ្លេចខ្លួនណាដោយស្មារតីលើកពីមុនបើយើងភ្លេចខ្លួនយូនបានដែរហើយអញ្ចឹងដូច្នេះសូមញាតិញោមជនរួមជាតិគ្រប់រូបមេត្តាកុំភ្លេចខ្លួនបើសិនជាញាតិញោមភ្លេចខ្លួនកុំខឹងនៅពេលដែលយូនមានឱកាសគ្រប់គ្រងជាតិយើងព្រោះយើងបានឆ្លោះធ្លួយបណ្ដោយឱកាសឲ្យគេយើងបណ្ដោយឱកាសឲ្យគេហើយគេមានឱកាសគ្រប់គ្រងជាតិយើងយើងបានមកខឹងសម្បានឹងគ្នាឯងមិនត្រឹមត្រូវទេអូហើយញាតិញោមមេត្តាប្រយ័ត្នណាអូប្រយ័ត្នជាតិយើងប្រយ័ត្នទឹកដីយើងបាត់ហើយបានយើងនាំគ្នាធ្វើបុណ្យរំលឹកខូបនៃការបាត់បង់អាធ្វើបុណ្យរំលឹកខូបនៃការបាត់បង់ចុងក្រោយគ្មាននេះទេកុំសម្រេចចិត្តដើរផ្លូវនឹងអីអូបើវាបាត់ទៅហើយទោះញោមខំប្រឹងរំលឹកខូបប៉ុណ្ណាបានសល់ត្រឹមការឈឺចាប់និងសោកស្ដាយហេតុដូច្នេះដើម្បីកុំឲ្យយើងមានការឈឺចាប់និងសោកស្ដាយច្រើនយើងត្រូវដឹងថាយើងនឹងខ្លាចទៅជាជួនរងគ្រោះបើទុកជាយើងមិនហ៊ានប្រឆាំងនឹងអាវីនៅថ្ងៃនេះក៏ដោយតែនៅថ្ងៃក្រោយយើងនឹងខ្លាចជាជួនរងគ្រោះបើដឹងដូច្នោះដោយមើលឃើញបញ្ហាសង្គមជាក់ស្ដែងនៅចំពោះមុខញាតិញោមផងដោយយោងទៅលើប្រសាសន៍របស់លោកបណ្ឌិតកែមលីផងចាប់ដើមចូលរួមធ្វើការសម្រេចចិត្តពីថ្ងៃនេះសម្រេចចិត្តឲ្យហើយញាតិញោមបើមិនសម្រេចចិត្តចូលរួមឲ្យហើយទេប្រយ័ត្នស្ដាយក្រោយហើយប្រយ័ត្នសល់ពេលវេលាត្រឹមតែធ្វើបុណ្យរំលឹកខូបនៃការបាត់បង់ដែលជាតិសាសន៍ដតីជិះជឿនពូជសាសន៍យើងកុំអោយពូជសាសន៍ដតីគេមានឱកាសគ្រប់គ្រងយើងជិះជឿនយើងប្រើប្រាស់ទឹកដីយើងក្នុងគោលបំណងជាតិសាសន៍គេហើយយើងនៅសល់ត្រឹមតែការឈឺចាប់ខឹងសម្បាជាមួយពូជសាសន៍ខ្លួនឯងកុំធ្វើយ៉ាងដូច្នោះអីកុំទុកពេលវេលាអោយកំឡងហួសពេលការឈឺចាប់ចូលមកដល់យើងបន្ទោសគ្នាឯងអស់ទេមិនត្រឹមត្រូវទេហើយយើងក៏បានដឹងច្បាស់ថាមុននឹងសល់ទឹកដីយើងបានប៉ុណ្ណេះអោយកូនចៅអោយពួកយើងរស់បានដល់ថ្ងៃនេះហ่ะមិនមែនរក្សាទឹកដីនេះបានដោយស្រួលស្រួលទេញាតិញោមគឺពុកពាក្យបរោះខ្មែរយើងបានធ្វើពលីកម្មបាត់បង់ជីវិតច្រើនណាស់ពួកគាត់បានលះបង់ជីវិតច្រើនណាស់ដើម្បីសល់ទឹកដីនេះហើយបន្សល់មរតកនេះទុកអោយពួកយើងក៏មិនមែនបានដោយស្រួលស្រួលដែរហើយបើគិតធ្វើបានដោយលំបាកគិតការពារបានប៉ុណ្ណេះយើងអបអរសាទរដឹងគុណដល់វីរជនខ្មែរយើងហើយដើម្បីតបស្នងសងគុណដល់ពួកគិតវិញពួកវីរជនខ្មែរយើងជំនាន់មុនអត់ចង់បានអ្វីពីយើងទេទុយទៅវិញចង់ឃើញយើងចេះការពារប្រយោជន៍ខ្លួនឯងអញ្ចឹងបើសិនជាវីរជនយើងបានបន្សល់ទុករឿងប៉ុណ្ណេះឲ្យយើងហើយយើងគ្រាន់តែរួមចំណែកតូចមួយគឺការពារអវិដែលពុកពាកវិរិយជនយើងបានបន្សល់
hay rum chấm nay thôi robot để sol nâng đầm bay top sang sang cuốn cướp dương mình prom thơ miền nị tha bộ dương on chiang vi địa chuẩn vi địa chuẩn dương chlong cắt khlong sung cung mũi đo lâm ba hay prop quân nị ca ca pi chiết chân nu miền ta xe đầm ray thu thu hành sna bộ cướp miền trầm xe đầm ray thu hành sna cướp ai ca pi tự đại bán cho bộ dương như này miền prop quân sập sai chơn lươn miền ប្រពន្ធតាមដានអំពីសន្តិសុខសង្គមបានជឿនលឿនសម្បូរបែបហើយយើងគ្មានសមត្ថភាពធ្វើពួកគាត់មានត្រឹមសេះដំរីធ្នូហើយស្នាគិតការពារដីបានគង់ចុះពួកយើងមានអ្វីៗគ្រប់យ៉ាងមិនការពារមិនបានយើងអន់ឬក៏យើងកំសាក់ឬយើងចង់ធ្វើមែនទេញាតិញោមចម្លើយអាចឆ្លើយបានដោយខ្លួនឯងខ្លះប៉ុន្តែម៉ាចង់ពន្យល់បន្ថែមបន្តិចបន្តួចទេថាពួកយើងមិនអន់ប្រមាណទេគ្រាន់តែយើងរៀងកំសាក់បន្តិច Dương mình ăn tế khnông ní, xe tạ kích, khnông ní chùm nét đứng, thuần thiên mà nụ nâng thuần thiên, xăm phụ địa để ai ca phê chết bàn. Dương mình ăn chiêng chân nâng môn tế, tuy tử vĩnh, miễn thiết nghe sử dụng hãy đăng môn tha sát trâu mô bình á tịt. Cơn tế à vi đại dương mình tên miễn nó khnông ngày lâu ní ha, bộ dương mình sau miễn nó khnông bì lại lâu ní ha, cứ phiếp khá hàn. Cảo bì dương mình sau miễn phiếp khá hàn, bộ dương có mình sau miễn, การเลี้ยบบังอ้อยตรังต่อจมพัวจีดตุยตะวิ่งเมียนได้การเลี้ยบบังดำใบครูสาหุ่นเซนการเลี้ยบบังดำใบตัวตูบานประโยชน์เตือนอ้อยการเลี้ยบบังดำใบบังหายโยมุกโยมเมื่อปันเตการเลี้ยบบังดำใบบังหายอย่างปีพอลประโยชน์จีดโนเมียนกันรัดนะปูโนเมียนกันรัดนั่งไงให้ต่อมาวิลเตียงจะนับอารมณ์เงียบโยมติ๊กไงเนี่ยคือทาแซ่พลึงได้ได้ได้เงียบโยมกบฏจอลก็รื้อโม ติงโยมปฏิบัติต่อดำไปเปรียบประโยชน์กรมประบาดจะนายลุยเวทเจริญให้ยื่นก่ออาเชิดก็จะตัดติงโยมาเปรียบเต้าปูโยมาต่อปันเต้มันจะเท่าประมาณเต้เงี้ยระบบนี้มันเท่าประมาณเต้ไปให้ติงมุ้ยสัตว์ประมาณดับดุลลาไอ้กบาลตะนอมุ้ยติงปีอ้อซ้ำสับดุลลาให้ติงเซพลึงมาเซอ้อมาดมหกสับดุลลาเอ้ยปันเต้ อันนี้วีละอมาอย่างปู่วีละอยิงอามันจะนายเดิมหกสับดุลลาติงบัตรเราใจอหกสับดุลลายิงใจอซามสับดุลลาก็เกินเด้นั่นซ้ำใจเรื่องกรุบยางขนมกูลผมน้องเมียนลัดตะเพียบช่วยเจียดลุนเองอาวีได้ยิงอันซ้ำบานยิงเปล่งซ้ำกลมอยอาวีได้ยิงอันซ้ำบานยิงมันซ้ำเจ้าค่ะฮือฮา เปลือกวัดจอลเปลือกบ้าจอลเปลือกบ้าจอลดอลลาร์ปีเจ็ดเต้ากาเยื่ออันเมียนไอจุ้ยโบแต่มาอัดจังเทินจัดเดแต่มาอัดจังเฟอร์เจียเนี่ยเดเมียนรบบ้าเปลือกประหือหาปันปีเจ็ดเต้ากาคลุนเอ็นจุ้ยมึงเกิดมาอัดโจชัดเด้โบเทินจังอัดอ้อเทินเจียดรงกลัวยิงรัวโยรุยคลุนอัดอ้อเด้โบแต่มาอัดโจชัดเด้แต่มาโจชัดท่า เฟื่องคลุนเชียมนึกกรอลำบากเดือรือรบบตัดต่อเปลือกปันเตะใบเชียดเต้ากาปีลนะจุยบานติดรือเจริญคือจุยเชียดคนเองบานนั่นนึงเชียจำลองจำนวนเจ็ดรบบธรรมะเดือธรรมะจุยเจ็ดธรรมะมันจุยเจ็ดฮือฮาปีลเชียดเต้ากามากะมาเซนมันเฮียนจุยอ่ะนั่งกันสานะปูบานตาฮือฮาโยมุกโยมันติงตุยนะเมียนบานใบย่อยไอเต้ปูนั่งไง ฉันตั้งมารุมลึกอัมพีสมารดายลุ่มดิดเกมเลยอ้อยเงียบโยมจุดเชียบจองจำโนปีนี้คือภาษาบอกเกิดบานมีนภาษาอัมพีมันตัวเชียนเนี่ยมันเทวิสอกก่อกวงเตนึงคลายตัวจีจวนรงครุกเกินเตมันเตือนดอลปีนวิเลียเราเงียบโยมต้องออกเนียเคยเหยมันเมนรงครุกหนึ่งอัมพีอายุเดือดเทือตะบานกิจับดะปนตเนียเกียเตรมเตกรมยุ่ยจวนจอลนามีดาเทอมเชียเตอโลนี้นะ ส้มใบเตเนี่ยประพระเตียงโซล่าปีธรรมปูลสะอาดคือปนลือเปรียดติดก็เต้าบานกรมครูสาหุ่นเซนรีบจอมเพนกาออยเทอร์กรรมวิธีประกาศสวายประเวทดำใบบังหางทาประพระอ้อปนาประกาศปวนออยกีบังปวนออยกีนูฮอยเจียลัตตพอลเจียแสดงได้อายเธอกายชลอกเป็นจัง หนึ่งชื่อตุกจัดบานอมปีประสาลุ่มดึกเกมเลยบานเมียนประสาการปีปมใบชนำกันลองเต่าบมใบชนำมุนยิงมันเตือนเคยกรมหน้าเดลเปลประ
ធនធានធម្មជាតិឬថាពន្លឺព្រះអាទិត្យឬខ្យល់ដកដង្ហើមរងគ្រោះត្រូវបានគេព្រមានទេឥឡូវឃើញជាក់ស្ដែងហើយគេហ៊ានព្រមានបន្តិចទេញាតិញោមប្រហែលជាអាចអ្នកណាដែលជីកដងឬដីរឹតត្រូវបងថ្លៃទឹកឲ្យរឹតហើយព្រោះយើងអត់មានដីជីកដងទេដីដែលយើងជីកនឹងដីយើងមែនប៉ុន្តែដីរបស់រឹតអញ្ចឹងគេអាចនឹងយល់លេសថាយើងជីកដងឬដីរឹតគេទៀមទាឲ្យយើងបងពួនឲ្យគេគេទៀមទាឲ្យយើងបងថ្លៃទឹករឹតឲ្យគេឃើញហ៎យើងនឹងប្រឈមនឹងបញ្ហារហូតហ្នឹងលំបាកតរហូតហ្នឹងអញ្ចឹងបើដឹងខ្លួនថាថ្ងៃនេះមិនទាន់បានធ្វើអ្វីមិនទាន់រងគ្រោះតែកុំភ្លេចថ្ងៃស្អែកហ៎ថ្ងៃស្អែកអាចរងគ្រោះហ៎ពូថ្ងៃស្អែកអាចនឹងរងគ្រោះគ្រាន់តែរងគ្រោះក្នុងរូបភាពណាក្នុងស្ថានភាពយ៉ាងណាយើងមិនទាន់អាចទាយបានទេប៉ុន្តែមកជឿថានឹងរងគ្រោះជាបំផុតទៅដូចជាករណីការប្រើប្រាស់ពន្លឺព្រះអាទិត្យដើម្បីទាញយកធម្មពលស្អាតយកមកប្រើនេះយើងដែលបាននឹកសម័យឃើញថាគ្រូសាហ៊ុនសែនមានវិធានការមកលើពួកយើងអញ្ចឹងហ៎យើងអត់នឹកសម័យដល់ទេប៉ុន្តែឥឡូវបែរជាឃើញផលជាក់ស្ដែងហើយហេតុដូច្នេះស្មាចម្រើនពរញាតិញោមប៉ុណ្ណេះពីការឆ្លុះពីចាំងប្រសាសឬក៏រំលឹកប្រសាសលោកបណ្ឌិតកែមលី8ឆ្នាំកន្លងទៅអំពីទស្សនៈថាទោះជាអ្នកមិនធ្វើអ្វីសោះក៏គង់ទៅរងគ្រោះគ្រាន់តែមិនទាន់ដល់ពេលឥឡូវដល់ពេលពីមុន8ឆ្នាំអាត្មានិយាយដដែលដដែលថា8ឆ្នាំមុនវាមិនទាន់ដល់ពេលតែឥឡូវវាដល់ពេលហើយវារងគ្រោះហើយរងគ្រោះដូចជាករណីអ្នកដែលប្រើប្រាស់ផ្ទៀងសូឡាឬក៏ថាប្រើប្រាស់ធម្មពលស្អាតស្អំមកពីពន្លឺព្រះអាទិត្យរងគ្រោះមែនទែនហើយឃើញជាក់ស្ដែងហើយញាតិញោមបើឃើញជាក់ស្ដែងហើយត្រូវភ្ញាក់រលឹកខ្លួនឯងកុំឲ្យគេធ្វើបាបបន្តប្រយ័ត្នវាសល់តិចពេលពេកឬក៏ថាប្រយ័ត្នវាសល់ពេលតិចមិនអាចធ្វើការពារជាតិនិងការពារសេរីភាពខ្លួនឯងបានគង់វង្សកុំឲ្យពេលវេលាមកដល់ទឿនរៀបត្រឹមការពារឲ្យហើយពូហើយអាត្មាទោះជាក្នុងស្ថានភាពលំបាកកលៈទេសៈលំបាកយ៉ាងណាក៏ដោយក៏អាត្មាមិនដែលរៀបថយទេនៅតែបន្តធ្វើហើយលើពីនោះដែលអាត្មាអាចបន្តធ្វើសកម្មភាពជួយសង្គមតមុខបានមិនមែនធ្វើបានដោយសារអាត្មាក្លាហានឬអាត្មាខ្លាំងទេអាត្មាអាចធ្វើដំណើរតមុខបានអាចចូលរួមចំណែកការងារសង្គមជាតិបានដោយសារមានការគាំទ្រពីញាតិញោមពុទ្ធបរិស័ទមកពីគ្រប់ទិសទីឥឡូវនេះអាត្មាសូមថ្លែងអំណរគុណដល់ញោមសុខាថនសត្វភៀវបច្ច័យមក50ដុល្លារហើយញោមបូនិងញោមរិទ្ធមកពីខាងរដ្ឋកាលីហ្វ័រញ៉ាទីក្រុង LA បានផ្ញើបច្ច័យមក240ដុល្លារអោយអាត្មាចាត់ចែងក្នុងការងារវត្តផងក្នុងការងារសង្គមផងញោមសុខារាគឹមមកពីញូវយ៉កក៏គាត់បានផ្ញើបច្ច័យមក100ដុល្លារហើយញោមតាំងសុងខ្លាចិនដិនពូសុងឲ្យញោមសុខាសុងខ្លាមានតាំងនេះញោមសុខាសុងខ្លាបានផ្ញើបច្ច័យមកប្រមាណជា400ដុល្លារប៉ុន្តែមិនទាន់មើលបញ្ជាក់មិនដឹងតែឈ្មោះញោមសុងខ្លាសុខាសុងខ្លាឬក៏ញោមផ្សេងទេតែមកគ្រាន់តែឃើញ message ចូលនៅក្នុងនោះក៏មិនទាន់បានមើលបញ្ជាក់ព្រោះហើយញោមដែលធ្លាប់មានសទ្ធាជួយវត្តភ្នំសេរីតាំងពីដើមដៃគឺញោមនៅទីក្រុងញូវយ៉កញោមតាំងទីហួងបានមានសទ្ធាចូលរួមចំណែកមកជាមួយនឹងវត្តភ្នំសេរីប្រមាណ400ដុល្លារដែរព្រោះនឹងអញ្ចឹងសូមចម្រើនពរថ្លែងអំណរគុណដល់ញាតិញោមគ្រប់រូបដែលផ្ដល់នូវការជឿជាក់មកលើការដឹកនាំរបស់អាត្មាទោះជារងការចោទប្រកាន់មកពីក្រុមពួកអ្នកបម្រើរបបក្រុងភ្នំពេញរយៈពេលជាង1ឆ្នាំកន្លងមកនេះក៏ញាតិញោមនៅតែបង្ហាញជំហរថាញោមមិនទៅណាចូលអាត្មាទេញោមនៅបន្តគាំទ្ររហូតអាត្មាសូមថ្លែងអំណរគុណយ៉ាងពលឹកពោឬក៏ថ្លែងអំណរគុណយ៉ាងច្រើនអ្នកកប្បកាហើយសូមអោយការជឿជាក់របស់ញាតិញោមនេះនៅឋិតថេរតទៅមុខទៀតហើយអាត្មាក៏បដិញ្ញាជូនញាតិញោមដែលថាដល់រាប់ណាគ្រូសាហ៊ុនសែននៅទៅធ្វើបាតជាតិខ្មែរអាត្មាមិនប្រែចិត្តទេប្រែចិត្តដូចណាបើជាតិយើងគេធ្វើបាតគេជិះជឿនហើយយើងគ្រាន់តែមករស់ស្រួលម្នាក់ឯងយកក្បាលយកដំគតិទៅលក់ឲ្យគ្រូសាហ៊ុនសែនវាធោណាស់ពូវាធោណាស់ក្រិនតសម្បត្តិចិន័យមកគេរស់មកជីវិតវាមិនទៅយូរប្រមាណអាយុប៉ុណ្េះទៅហើយវាចាំបាក់អស់ចាអីទៅលក់ក្បាលលក់ឧត្តមគតិឲ្យគ្រូសាហ៊ុនសែននោះយើងព្យាយាមធ្វើរឿងដែលយើងអាចធ្វើចំពោះជាតិយើងរៀងខ្លួនទៅដោយតាមបានលើកបញ្ជាក់ពីខាងដើមបាញ់មិញជាតិយើងត្រូវការពួកយើង
ហើយបើជាតិកំពុងត្រូវការពួកយើងក៏អត់មកយាតឃ្លានសំភារៈរស់ក្នុងដំណាក់កាលនៃជីវិតចុងក្រោយប៉ណ្ណេះទៅហើយទៅលក់ក៏បានលក់ឧត្តមគតិដើម្បីបានផលប្រយោជន៍តិចតួចប្រហែលនឹងមកគេវាជាមយាតថោកមួយហើយពូជសាសយើងក៏មិនគួរណាមានមនុស្សថោកថោកច្រើនអញ្ចឹងដែរពូក្នុងសង្គមយើងក្នុងជាតិសាសយើងមានមយាតថោកអញ្ចឹងច្រើនណាស់មនុស្សមយាតថោកក្នុងសង្គមយើងសម្បូរណាស់ពូប៉ុន្តែយើងមិនគួរជ្រើសយកជំរឹះមយាតថោកដូចពួកមនុស្សថោកមួយចំនួនទេយើងគួរធ្វើជាមនុស្សថ្លៃធ្វើការបម្រើជាតិយើងហើយធ្វើជាមនុស្សថ្លៃដើម្បីបម្រើជាតិយើងបានណាមិនចាំបាច់មានអីច្រើនមិនបាច់ចាំចូលរួមច្រើនទេញោមខ្លះមួយឆ្នាំឬក៏3 4 5ឆ្នាំគិតជួយជាតិគិតអស់10ដុល្លារ20ដុល្លារក៏ប្រសើរណាស់ហើយមិនដឹងពូតែយើងថេរសាស្មារតីយើងជាមនុស្សខ្មែរស្នេហាជាតិជាមនុស្សខ្មែរដែលមានអិរិយាបថនឹងជាតិរបស់ខ្លួនគោរពនិងស្រឡាញ់ថេរសាជាតិរបស់ខ្លួនគ្រប់គ្រាន់ណាបើយើងអត់លុយជួយបើយើងមិនមានអ្វីជួយក៏យើងមានឆន្ទៈបើយើងមិនមានឆន្ទៈជួយទេយ៉ាងហោចណាស់ក៏យើងមានទឹកចិត្តយើងមានទឹកចិត្តនឹងជាតិចេះស្ដាប់ពុទ្ធមានចេះជួយរំលែកចែករំលែកពុទ្ធមានក្រិនរំលឹកដល់អ្នកដែលមិនទាន់ភ្ញាក់រលឹកឲ្យភ្ញាក់រលឹកបានតែប៉ុណ្ណោះក៏វាអស្ចារ្យណាស់ហើយវាក្រិនបើជាអង្គុយស្ងៀមមិនធ្វើអីសោះហាពូអង្គុយស្ងៀមអត់ធ្វើអីសោះនឹងចូលម៉ាស៊ីនខ្លាំងណាស់ណាពុទ្ធពាក្យបរោះយើងមិនសប្បាយចិត្តទេនៅពេលដែលយើងអង្គុយស្ងៀមចូលម៉ាស៊ីនហ្នឹងពូអូផ្លិចដាក់នេះញ៉ៃទៅផ្លិចដាក់នេះមួយត្រូវដោះវិញពូអញ្ចឹងអរគុណញាតិញោមប៉ុណ្ណេះតាមាប្រហែលជាមិនសូវញ៉ៃអីច្រើនទៅទៀតទេព្រោះបើញ៉ៃទៅធ្វើវាចេះតែផ្លិចខ្សែភ្លើងតខ្សែភ្លើងណាពូហ្នឹងហើយហើយក្នុងឱកាសនេះក៏អរគុណញាតិញោមសាថ្មីម្ដងទៀតចំពោះញាតិញោមដែលត្រៀមពីវេលាមកចូលរួមធ្វើពិធីរំលឹកខួបលោកបណ្ឌិតកែមលីនៅវត្តភ្នំសេរីនៅថ្ងៃទី28ខែកក្កដានេះឯងយើងធ្វើក្រោយគេដោយសារមានព្រឹត្តិការណ៍ផ្សេងផ្សេងទៀតដែលយើងត្រូវធ្វើយើងមិនអាចធ្វើពិធីរំលឹកខួបលោកបណ្ឌិតកែមលីបាននៅចំថ្ងៃទី10ពូយើងអត់បានធ្វើនៅចំថ្ងៃទី10ទេយើងធ្វើនៅពីក្រោយពូដោយសារយើងធ្វើនៅពីក្រោយយើងក៏ពីវេលានេះអោយញាតិញោមបានទៅចូលរួមជាមួយនឹងក្រុមអង្ការផ្សេងផ្សេងទៀតសិនណាពូអញ្ចឹងខ្ញុំគណៈអាត្មាប្រហែលជាមិនមានអីចម្រើនពូជាជែកបន្ថែមទៀតច្រើនទេសូមអនុញ្ញាតបញ្ចប់កម្មវិធីផ្សាយពីសួនច្បារនេះប៉ុណ្ណេះសូមជូនពូញាតិញោមគ្រប់រូបសូមអោយជួបផ្ទះនឹងសេចក្តីសុខសេចក្តីចម្រើនកើនបញ្ញាញាតិញោមញាតិញោមប្រាថ្នាសម្បត្តិកុសលលាភយសយានាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាទាំងអស់គ្នាពូសណ្ដឹងពូលា